លោកបណ្ឌិតកេងវណ្ណស័កដែលមានប្រវត្តិរូបប្រកបដោយភាពស្មុគស្មាញនោះត្រូវបានប្រសូតនៅថ្ងៃសៅរ៍ទីកើតខែអាសត់ឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2468ត្រូវនឹងថ្ងៃទី19ខែកញ្ញាឆ្នាំ1925លោកកេងវណ្ណស័កដែលមានមេដាឈ្មោះហោមជាអ្នកខេត្តពោធិ៍សាត់ចាប់ខ្សែស្រឡាយជាញាតិវង្សនិងម្ចាស់ក្សត្រីមូលីកាព្រះមហាសីនៃព្រះអង្គម្ចាស់នរោត្តមយុគន្ធរនិងមានបិតាឈ្មោះកេងស៊ីផាន់ជាអ្នកខេត្តកំពង់ចាមមានវ័យចម្រើនធំធាត់នៅក្នុងភូមិកំពង់បឹងស្រុកកំពង់លែងនៃខេត្តកំពង់ឆ្នាំងលោកកេងវណ្ណស័កធ្លាប់មានប្រសាសន៍ប្រាប់មនុស្សទូទៅថាលោកកេងស៊ីផាន់គឺជាមនុស្សដែលគាត់ឧបកិច្ចទុកជាឪពុកដើម្បីជាកិច្ចចម្លងប៉ុណ្ណោះហើយឪពុកចម្លងរូបនេះតែងតែតាមព្យាបាទនឹងធ្វើទុកបុកម្នេញលើរូបលោកតាំងពីកុមារភាពរហូតមកលោកបណ្ឌិតកេងវណ្ណស័កតែងតែចូលប្រឡូកនឹងការប្រែប្រួលរបស់ប្រទេសជាតិសឹងតែគ្រប់ចលនាដោយរួមទាំងចលនានយោបាយក្នុងសម័យទៀមទីឯករាជ្យចលនាអសរសាស្ត្រខ្មែរនិងចលនានយោបាយចម្រើនជឿនលឿននិយមដោយក្រោយមកបានក្លាយជាវិលប្រឃាតសម្រាប់មនុស្សរាប់លាននាក់នៃរបបកម្ពុជាប្រជាធិបតេយ្យទោះបីជាយ៉ាងណាក្តីក្នុងបទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីមុនតុលាការធ្វើការចាប់ខ្លួនមេខ្មែរក្រហមអតីតប្រធានរដ្ឋសភានៃរបបកម្ពុជាប្រជាធិបតេយ្យនួនជាបានបដិសេធថាលោកកេងវណ្ណស័កពុំមែនជាមេខ្មែរក្រហមឡើយនៅពេលអាយុ30ឆ្នាំលោកបណ្ឌិតកេងវណ្ណស័កត្រូវបានចាប់គុកជាច្រើនខែនៅខែកញ្ញាឆ្នាំ1955គឺនៅថ្ងៃគណៈបកប្រជាធិបតេយ្យដែលមានលោកជាអគ្គលេខាធិការបានចាញ់ឆ្នោតគណៈបកសង្គមរាស្ត្រនិយមដឹកនាំដោយសម្ដេចព្រះឧបយុវរាជនរោត្តមសីហនុក្រុមបាត់ចោតប្រកាន់ថាបានដាក់ផែនការបាញ់សម្លាប់មេដឹកនាំនិងបេក្ខជនក្នុងគណៈបកសង្គមរាស្ត្រនិយមតាមការឆ្លៃដាក់របស់បុគ្គលិកក្នុងក្រសួងចារកម្មម្នាក់ឈ្មោះជ័យសុផលនៅអាយុ37ឆ្នាំលោកកេងវណ្ណស័កត្រូវបានចាប់គុកខ្សែជាថ្មីម្ដងទៀតនៅរដូវភ្ជុំបិណ្ឌនៃឆ្នាំ1968ក្នុងបទសង្ស័យថាបានធ្វើឲ្យមានការរំជើបរំជួលច្របូកច្របល់ក្នុងការចាត់ចែងអសរសាស្ត្រជាតិពេលដែលលោកធ្វើជាសាស្ត្រាចារ្យអសរសាស្ត្រខ្មែរនៅពុទ្ធកមហាវិទ្យាល័យព្រះសីហនុរាជលោកសាស្ត្រាចារ្យកេងវណ្ណស័កបើតាមប្រវត្តិនៃមន្ត្រីបុគ្គលិកសិក្សានៃប្រទេសកម្ពុជាលោកគឺជាបុគ្គលិកសិក្សាលេខរៀងទី1ហើយជាបញ្ញាជនដែលគេស្គាល់ថាលោកពុំមានយោបល់ស្របជាមួយបញ្ញាជនឬអ្នកដឹកនាំដទៃឡើយលោកមើលឃើញថាមេដឹកនាំទាំងនោះពុំមានឆន្ទៈនឹងដឹកនាំប្រទេសខ្មែរឲ្យរួចចាកផុតពីការត្របាក់នៃពួកបរទេសឡើយ។